ណន្តោបណន្តនិករាជនឹងមានឫទ្ធិអំណាចខ្លាំងណាស់ញាតិយកព្រះដ៏មានពុភៈព្រះអង្គទ្រង់ប្រមាលមើលឧបនិស័យរបស់សត្វត្រូវឃើញណន្តោបណន្តនិករាជនេះសម្រេចតើសម្រេចដោយគុណគឺសេចក្តីល្អព្រោះអីព្រោះជាសត្វដេរឆានមិនអាចបានមគ្គហើយនឹងផលបានទេប៉ុន្តែបានសម្រេចគុណគឺសេចក្តីល្អព្រះដ៏មានពុភៈព្រះអង្គឃើញឧបនិស័យដូច្នោះវេលាព្រឹកឡើងក៏ព្រះអង្គត្រាស់ទៅនឹងព្រះអនន្តតមនីលអនន្តចូលនិមន្តពធិរៈជាព្រះអរហន្ត500ព្រះអង្គទៅជាមួយតថាគតនៅឋានតាវតង្គព្រះអង្គឲ្យអនន្តនឹងនិមន្តភិក្ខុសង្ឃជាព្រះអរហន្ត500ព្រះអង្គដែលអ្នកមានរិទ្ធណាញាតិញោមញាតិញោមអ្នកមានរិទ្ធណាបើមានរិទ្ធដៃជះអាចហោះអាចហើរបានបានយកទៅ500ព្រះអង្គជាព្រះអរហន្តដើម្បីធ្វើដំណើរទៅកាន់ឋានតាវតង្គយើងសប្តាហ៍នេះទៅវាបង្កើតទេតាវតង្គនោះបានតអ្នកសបោរិទ្ធដោយព្រះអង្គអីចឹងទៅជាព្រះអរហន្តអីចឹងទៅហើយយើងបានត្រឹមមកលឺចឹងទៅអាត្មាក៏ចឹងដែរត្រឹមមកលឺចឹងទៅយើងបានដឹងថាតាវតង្គនឹងនៅឯណាគៀនណាក្បែរណាមានស្អីខ្លះនៅនឹងវាមិនខុសអីដូចយើងមិនដែលទៅអង្គរវត្តហើយរៀបរាប់អង្គរវត្តប្រាប់គេរាប់មិនអស់ទេអង្គរវត្តនឹងវាអញ្ចេះវាអញ្ចេះយើងវាអត់ដែលទៅទៅប្រាប់គេទៀតគេវាមិនសូវច្បាស់ដែរអាត្មាវាមិនដែលទៅតាវតង្គដល់មកប្រាប់ញោមទៅទៅតាវតង្គក៏ប្រាប់មិនអស់ដែរដូចគ្នាអញ្ចឹងដែរញោមមានស្ដាប់តាមតណើអញ្ចឹងទៅស្ដេចនេះនេះញោមស្ដេចនេះឈ្មោះណន្តោបណន្តនេះគេចេញមកក្រសាលនិមិត្តខ្លួននឹងជាស្ដេចដែលមានរតនៈកែវដ៏ប្រសើរតាំងខ្លួនឯងតអ្នកអស្ចារ្យពេលណាដែលនិមិត្តខ្លួនតាំងខ្លួនឯងជាអ្នកអស្ចារ្យហើយស្វែងរកក្រយាស្ងោយព្រះស្ងោយនិងសុខរាយកមកផឹកហើយលំហែខ្លួនក្បែរមាត់សមុទ្រនឹងតែខ្លួនឯងនោះវាអស្ចារ្យវាសម្បើមគ្មានអ្នកណាមួយវាមានរិទ្ធមានអំណាចមានដៃជះអាចយកប្រៀបមកលើព្រះស្ដេចនាគរាជឈ្មោះណន្តោបណន្តនេះបានទេបាទកាលនោះព្រះអង្គទ្រង់យាងតាមអាកាសញាតិញោមជាមួយនឹងភិក្ខុសង្ឃ500ព្រះអង្គយាងតាមអាកាសស្ដេចនេះនឹងមើលពីក្រោមទៅឃើញព្រះសម្មាសម្ពុទ្ធឃើញវិខុសង្ឃលោកធ្វើដំណើរតាមអាកាសអញ្ចឹងប៉ុន្តែមិនមែនមានចិត្តទលាយទេក៏មានចិត្តថារឹតប្រហែលគ្នាសុខចិត្តមហោះរំលងក្បាលអញឃើញទេញាតិញោមកើតចិត្តមកខឹងមានអំណួតខ្លួនឯងតែអញគ្រាន់ដែរហេតុអីក៏សមណៈគោដំមហោះរំលងក្បាលអញទៅវិញធ្វើជាសមណៈអ្នកបួសអត់មានយល់ថាឯងនឹងអ្នកបួសនឹងយ៉ាងម៉េចឯងនឹងអ្នកបួសត្រូវការអ្វីឯងនឹងអ្នកបួសត្រូវមានមេត្តាយ៉ាងម៉េច
អត់ទេសោកចិត្តមករំលងក្បាលយើងខឹងណាស់ញាតិបើត្រឹមមករំលងអីទេក្រែងលោភវាមានធូលីជាប់ប្របាទរបស់សមណៈទាំងនោះធ្លាក់មកលើក្បាលយើងទៀតនាំតថោកនឹងមានតោស័កបាទញាតិញោមអើញាតិញោមបាទមិនសូវស្ងាត់ល្អទេញោមណាអីទេតាមតណើអញ្ចឹងទៅដល់ទៅពេលហើយក៏កើតទៅសេចក្តីកុតោស័កនឹងក្រោតយកកន្ទុយរបស់ខ្លួនឯងញ៉ាំងដោយរិទ្ធទៅគាត់ភ្នំព្រះសម័យញោមហើយភ្នំព្រះសម័យនេះមានកម្ពស់84,000យោជន៍ខ្ពស់ភ្នំព្រះសម័យនេះគាត់ជុំវិញភ្នំព្រះសម័យហើយនិមិត្តខ្លួននេះនិមិត្តខ្លួនរហូតដល់ទៅកម្ពស់2ដណ្ដប់យោជន៍ថែមទៀតដើម្បីខាំងដំណើរផ្លូវរបស់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឲ្យយាងទៅមុខនឹងហើយខានតាវត្តឹងវនៅលើកំពូលភ្នំព្រះសម័យនោះហើយដល់ទៅពេលណន្តោបណ្ណន្តនិករាជហុំព័ទ្ធចិត្តហើយកំពស់ខ្ពស់ជាងភ្នំព្រះសម័យនឹងទៅទៀតចំនួន12យោជន៍បាំងផ្លូវព្រះអង្គបាត់តើបាំងផ្លូវព្រះអង្គដែលព្រះរដ្ឋបាលលទ្ធិលោកទូលព្រះសាស្តាបពិតព្រះអង្គដល់ចម្រើនកិច្ចការទាំងអស់នេះទុកឲ្យខ្ញុំព្រះអង្គអ្នកទៅកំចាត់ដើម្បីកំឲ្យស្ដេចនាគនឹងវាបានដៃពេកព្រះអង្គតែតមម័កនឹងស្ដេចនាគនឹងបានដៃងាប់ហើយព្រះដំណានពភិព្រះអង្គមិនអនុញ្ញាតទៅបានប្រធិរៈគ្រប់គ្រប់ព្រះអង្គបន្តបន្តមកទៀតព្រះអង្គមិនអនុញ្ញាតព្រះអង្គឃើញនិស័យរបស់នាគរាជនេះត្រូវព្រះមកគលានអ្នកប្រក្រតបើមិនមានមកគលានទេនិស័យរបស់តថាគតមិនសមគួរទេតើអានោះវាមានជំនាញខុសគ្នាណាញោមដូចញោមខ្លះទៅជំនាញស្ដាប់ធម៌វាតលប្រសូតបានស្ដាប់បានហើយបើស្ដាប់តែប្រសូតបានស្ដាប់បើមកទេអភិធម្មស្ដាប់បានដែរមែនទេញាតិញោមណៃហ่าមែនទេតើហ្នឹងហើយអីស្រុកនេះមិនសូវលឺមាត់ដូចស្រុកនោះស្រុកនោះយកមិញលឺមាត់ស្រួលបាទនិស័យខ្លះត្រូវស្ដាប់ធម៌ព្រះវិន័យស្ដាប់បំទេសធម៌ប្រសូតក៏ស្ដាប់អត់បានឃើញទេដោយនន្តោបណ្ណន្តនិករីអញ្ចឹងនិស័យត្រូវព្រះមោគលានអ្នកប្រក្រាបហើយបើឲ្យខុសពីព្រះមោគលានប្រក្រាបវាមិនបានឲ្យរដ្ឋបាលក៏មិនបានឲ្យសារីបុត្រក៏មិនកើតឲ្យព្រះកាសបៈក៏ទៅមិនរួចអញ្ចឹងនិស័យរបស់គាត់នឹងគឺត្រូវត្រឹមតែព្រះមោគលានប្រក្រាបបានដូចមនុស្សយើងអញ្ចឹងសពថ្ងៃមិនខុសគ្នាទេញាតិញោមមនុស្សខ្លះត្រូវផ្អែមស៊ីផ្អែមមនុស្សខ្លះត្រូវស៊ីជូរបើស៊ីជូរញាតិញោមស្គាល់មនុស្សស៊ីជូរទេនឹងស៊ីជោតបជោខ្លះត្រូវស៊ីប្រៃតលតប្រៃបន្តិចបានស្ដាប់បានខ្លះទៀតត្រូវសរសើរបើសរសើរយ៉ាងនេះមួយសរសើរយ៉ាងនោះមួយសរសើរថាអញ្ចេះអញ្ចោះអីចឹងទៅខ្លះទៀតត្រូវ
ប្រើលុយខ្លះចឹងទៅបានប្រើកើតចឹងមនុស្សក៏ខុសគ្នាដែរណាមិនមែនដូចគ្នាទេណាមិនមែនតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទេតើមិនមែនតែសម័យព្រះអង្គគង់នៅទេទោះបីសម័យនេះក៏ដូចគ្នាតើអញ្ចឹងឯងបានពេលខ្លះយើងសម្លឹងទៅមើលមនុស្សដូចកូនញោមអញ្ចឹងពេលខ្លះម៉ែនិយាយអត់បានទេតើឲ្យវាបានបានពេលខ្លះឲ្យវានិយាយមិនកើតទេតាល់តែខ្លួនយើងបានបានពេលខ្លះយើងឲ្យនឹងប្តីនិយាយមិនកើតទេតាល់តែប្រាប់លោកក៏ជួយប្រាប់ផងខ្វះទេមកកណ្ដោសម័យនេះតែទេសនាសម្រាប់ប្រគុណជួយទេហ្មិចតែកូនកណាវាស្ដាប់អើវាដឹងគុណផងឃើញទេហើយបាទអាត្មាថាញោមញោមត្រូវជាម៉ែជាឪគេនៅជាមួយរាល់ថ្ងៃគេនិយាយមិនស្ដាប់ផងតម្រុំអាត្មាអ្នកដតីគេមិនស្ដាប់ពេលខ្លះវាអញ្ចឹងប៉ះតែនិស័យមនុស្សវាខុសគ្នាតើអញ្ចឹងឯងបានព្រះដ៏មានពភៈបរាណន្តោបណ្ណតនិករីណាបើឲ្យព្រះមោគ្គលានទៅប្រក្រតនន្តោបណ្ណតនិករីអញ្ចឹងបានព្រះមោគ្គលានលោកទូលទុកឲ្យខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចាត់វិធានការនៅចំណុចនេះព្រះអង្គបានហោះពីនឹងប្រយទៅញោមទៅនិមិត្តខ្លួនទៅខ្ពស់ជាងនិករីនោះបាទនេះថានិករីមានកម្ពស់រហូតដល់ទៅខ្ពស់ជាងភ្នំព្រះសម្មាហើយមានកន្ទុយប៉ាត់ភ្នំព្រះសម្មាទាំង 84,000 យោជន៍ហើយកម្ពស់ខ្ពស់ជារហូតដល់ទៅ2ដប់យោជន៍ចឹងព្រះមោគ្គលានលោកនិមិត្តខ្លួនលោកឲ្យធំជាងនឹងធំហើយលោករួមរិទ្ធនន្តោបណ្ណន្តនិករេកនឹងឲ្យរួញតើស្ទើរនឹងបែកឆ្អឹងណាញោមចឹងហើយបាននន្តោបណ្ណន្តនិករេកគិតទៅសមណៈនេះសម្បើមឯងគិតតែគ្មានណាមានរិទ្ធដល់ឯងមកស្ដាច់នេះនេះប៉ុន្តែសមណៈនេះសម្បើមណាតើប្រើផ្សែងពឹសបានបច្ចេកផ្សែងតាមពពាទៅញោមតើបច្ចេកផ្សែងតាមពពាទៅព្រះមោគលានលោកបច្ចេកផ្សែងយ៉ាងដែរបច្ចេកភ្លើងព្រះមោគលានលោកបច្ចេកភ្លើងយ៉ាងដែរតើដល់ទៅបច្ចេកភ្លើងបច្ចេកផ្សែងមិនឈ្នះព្រះមោគលានបានទូលលោកថាបបពិតសមណៈអ្នកឯងអ្នកបុះណែអ្នកបួសណែឯងហេតុអីក៏ចង់មកធ្វើបាបខ្ញុំកណែមិនមែនអ្នកបួសទេអ្នកបួសនេះនោះបើណែឯងអ្នកបួសគួរណាស់ក៏មានតោសៈបានព្រះមោគ្គលានថាអាត្មាអ្នកបួសរាល់ដែលអំពើដែលអាត្មាធ្វើអាត្មាមិនមែនស្អប់ស្ដាច់នេះឯងទេតែអ្វីដែលអាត្មាធ្វើគឺដើម្បីឲ្យនេះឯងនោះចេះដាក់មេនះរបស់ខ្លួនឡើងព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គយាងធ្វើដំណើរតាមអាកាសក្រាន់តែកាត់រំលងតែឯងប៉ុណ្ណោះតែឯងកើតតោសៈប៉ុណ្ណឹងតោសៈរបស់នែឯងគឺជាអកុសលធម៌សុទ្ធសាធតែតោសៈរបស់អាត្មាមិនមែនទេប្រៀបឧបមាទៅនឹងម្ដាយដែលឃើញកូនខុសត្រូវវាយកូនត្រូវស្ដីឲ្យកូនតែមិនមែនឲ្យកូននឹងអាក្រក់ទេគឺចង់ឲ្យកូននឹងល្អទោះបីជាស្ដីក៏ដោយវាយក៏ដោយគឺចង់ឲ្យកូននឹងល្អតែស្ដេចនេះឯងមិនមែនអញ្ចឹងទេឮដែរ
នេះយើងយើងស្ដាប់ត្រង់ហ្នឹងបើសិនតែយើងអ្នកទូលមានកូនអញ្ចឹងដែរណាញោមវាយកូនពេលខ្លះវាយតាអីមិនលេងវាយបើតែវាយកូនដើម្បីអីដើម្បីអីដើម្បីឲ្យកូននឹងល្អឃើញទេញ៉ែនេះស្ដីកូននិយាយខ្លះជេរលេងនិយាយជេរបើតែខ្នល់លិចឲ្យខ្នល់កើតឮច្បាស់ចេះតើម្លងខេតតើលិចខ្នល់ខេតកំពង់ស្ពឺកើតខ្នល់ខេតតកែវជេរឮម្លងខេតតើចេះប្រឹងជេរទៅអីនោះជេរដើម្បីអីនោះថាជេរមិនដែលចង់ឲ្យកូននឹងអាក្រក់ជេក៏មិនដែលចង់ឲ្យកូននឹងចុះនរកដែរហើយជេក៏មិនដែលចង់ឲ្យកូននឹងទៅជាប់គុកដែរមែនទេញាតិញោមអញ្ចឹងមែនទេគឺចង់ឲ្យកូនល្អឥឡូវយើងមើលអ្នកធ្វើក្អមញាតិញោមដែលទៅឈរមើលអ្នកធ្វើក្អមដែលឃើញក្អមទេនៅកំពង់ឆ្នាំងច្រើនណាបាទឬក៏អ្នកធ្វើប៉ោតអ្នកធ្វើឡាំងបាទស្ដាប់ពីចង្អាយកុំទៅមើលហើយបីដូចជាគេវាយខ្ទេចតែហ្មងខ្ញុំម៉ាំងម៉ាំងម៉ាំងខ្ទេចគ្មានសល់ដល់រួចពីម៉ាំងម៉ាំងទៅមើលលេខស្អាតចេះឡើងដៃស្អាតចេះបើវាយលឺស្មាខ្ទេចទៅមើលស្អាតមែនទេខ្ញុំដល់វាយកូនយើងនេះវាយម៉ាំងម៉ាំងម៉ាំងគិតងាប់កូនសាប់តែសោះកូនមិនខ្ចកូនមកជក់ឆ្នាំបានវាយឃើញទេកូនវាមិនចូលសាលាកូនវាលួចលុយខ្ញុំបាទខ្ញុំវាយអញ្ចឹងបានន័យថាទង្វើរបស់គាត់គឺធ្វើមិនមែនប្រកបដោយចិត្តអកុសលទេតែមានម៉ែខ្លះខូចដែរណាញោមវាយមែនតើណាញោមខ្លះប្រើកូនដូចប្រើឈ្នួលហ្នឹងណាញោមហើយវាច្រើនវិភាកច្រើនចំពោះម្ដាយចុងទៅលើកូនដើមវាច្រើនតែអញ្ចឹងណាញោមតើឲ្យតែការប្រពន្ធហើយប្រពន្ធស្លាប់បាត់តែយកប្រពន្ធមួយទៀតយកកូននឹងទៅនៅជាមួយវាច្រើនតែកើតមកអញ្ចឹងអាងដល់មិនឈាមអញវាយខ្លះអីគេបង្ខោះ Facebook មកកណ្ដោវាយអត់មានបណីខ្លះចិត្តខួខើដែរទោះបីយ៉ាងម៉េចក៏ដោយក៏យើងគួរយកការពិចារណាសម្រាប់ជីវិតរបស់យើងដែរកើតមកហើយស្លាប់ហើយកើតវិលទៅវិលមកតែមិនស្រួលអាមនុស្សដែលត្រូវស្អប់នឹងម៉ែយើងក៏ថាបានណាញោមដកពេលខ្លះមនុស្សដែលយើងជេរឧទាជេរអាគុកឧទាហរជេរយ៉ាងតោះជេរគុកវាមិនដែលគេខឹងជេរឆ្កែបានគេខឹងឧទាហរជេរតាគុកមនុស្សដែលយើងជេរតាគុកហ្នឹងណាកាលពីមុនហើយសួយឲ្យយើងជេរចំឲ្យយើងការជាតិមុនមិនឲ្យយើងប៉ុន្តែអាច7-8ជាតិមុនឲ្យយើងអាត្មាទេសនាជាមួយញោមហេងសោះអាត្មាកាលមុនតាញោមថាបានតាតាឡោតើពេលខ្លះអាចចឹងដែរក៏ថាបានដែរហើយញោមអង្គុយស្ដាប់ធោះឃើញចាស់ជាអាត្មាហេងសោះកាលមុនម៉ែអាត្មាជាដូនអាត្មាហើយបើមិនចឹងហេងសោះប្រពន្ធអាត្មាតាមពីមលៀនជាតិមុនក៏ថាបានអានឹងថាមិនត្រូវមែនទេញោមសង្សារវត្តណាញាតិញោមដែលលើដែរដែលលើសង្សារវត្តកលែងវិលជុំដែរកម្មវត្តវិបាកវត្តកិលេសវត្តណាដែលលើដែរដែលលើអាត្មាទេឲ្យស្ដាប់ដែរកម្មវត្តនោះក៏អំពើដែលប្រព្រឹត្តដែលធ្វើ
ធ្វើរួមគ្នាសមៈសធាសមៈសីលាសមៈចាគាសមៈបញ្ញាមានស្មើគ្នាហើយបុគ្គលដែលនាំមកជួបគ្នាយ៉ាងនេះអាស្រ័យលើធ្វើស្មើគ្នាបើតែសធាសធាស្មើជឿកម្មផលជឿដូចគ្នាចេះទេសមៈសីលាបើមានសិលមានដូចគ្នាណានេះមានសិល5ខ្ញុំក៏5ណានេះមិនតោស័កខ្ញុំក៏មិនតោស័កឃើញទេអោមួយទៀតសមៈចាគាបើតាលះធ្វើទៀនធ្វើដូចគ្នាស្មើគ្នាសមៈបញ្ញាបើមានបញ្ញាមានស្មើគ្នាបុគ្គលហ្នឹងពីរពួកហ្នឹងរមែងជួបគ្នាជាប្តីប្រពន្ធមែនបានទេតាអ្នកនៅជាមួយគ្នាដេកជាមួយគ្នាបាយជាមួយគ្នាហូបជាមួយគ្នាជាតិក្រោយប្តីប្រពន្ធទៀតអត់ទេបើមែនទេមែនឲ្យតែប្តីប្រពន្ធនឹងក្រោយប្តីប្រពន្ធទៀតអត់ទេតែវាមានប្រភេទញោមគេហៅតែខ្មោចនៅជាមួយខ្មោចខ្មោចនៅជាមួយមនុស្សមនុស្សនៅជាមួយខ្មោចមនុស្សនៅជាមួយមនុស្សទេវតានៅជាមួយខ្មោចខ្មោចនៅជាមួយទេវតាទេវតានៅជាមួយទេវតានេះវាមានប្រភេទចឹងឯងខ្ញុំអមួយខ្មោចនៅជាមួយទេវតាបានប្រពន្ធមកខ្មោចបាននេះតែអត់កើតសុបស្អីក៏ចប់ស្អីក៏ចប់ប្តីរលុយមកប្រពន្ធចាយខ្ទេចទិញនំស៊ីទិញនេះចាក់ដល់កតុយលេខបាទកត់ទៅលេខបូកលេខបូកដកដកបូកបូកដកចាក់បាច់ខុសលីង5000បាទអញ្ចឹងប្របបបៀកកទៀវកតោនេះគ្មានបានអីគេទេបាទសន្សំຕົកចាក់បើមិនអញ្ចឹងលេងបីបាទបីអញ្ចឹងទៅលេងលបែងអីអញ្ចឹងទៅឃើញទេអញ្ចឹងប្រភេទហ្នឹងគេហៅប្រពន្ធប្រភេទខ្មោចនៅជាមួយទេវតាប្តីប្រឹងអើយប្រឹងបានលុយមកឲ្យប្រពន្ធប្រពន្ធចាយខ្ទេចមានកិត្តប្តីរើមួយទៀតប្តីខ្មោចប្រពន្ធទេវតាប្រពន្ធកិត្តទៅពិសិលប្រពន្ធកិត្តទៅពិទានប្រពន្ធកិត្តទៅធ្វើសេចក្តីល្អប្តីកិត្តទៅពិផឹកអល្អអញផឹកតែប្រពន្ធសំសិលវាមិនដែលមិនសិលឆ្លងគ្នាទេដេកមួយគ្នារហូតគេថាអញ្ចឹងនៅបាយជាមួយគ្នារហូតចានហូបជាមួយគ្នាស្លាប់ព្រាជាមួយគ្នាវាមិនដែលបើប្រពន្ធសិល5វាមិនដែលមិនឆ្លងមួយមកទេឃើញទេបើមិនបានឆ្លងអញ្ចឹងញោមប្រពន្ធសិលប្តីផឹកអញ្ចឹងកុំសង្ឃឹមថ្ងៃក្រោយជួបគ្នាទៀតអស់ញោមដេកចាំណាញោមណាដេកចាំមកបាទដេកចាំមកពាក្យថាដេកចាំហ្នឹងគឺអត់កើតហ្មងអត់មានប្រយោជន៍ទេដោយនាងម្នាក់ឈ្មោះបដិពោជិកាសម័យព្រះញោមបដិពោជិកាហ្នឹងដំបូងឡើយនៅឋានតាវតឹងប្រពន្ធរបស់មាលាបរិទេវបុត្រ500នាក់ឆ្វេង500ស្ដាំ500មាលាបរិទេវបុត្រប្រពន្ធច្រើនណាស់ព្រោះទេវតាអញ្ចឹងឯងសពប្រពន្ធណាស់ក៏ចឹងបាទគិតទៅបានបុណ្យកុសលអីទៅកើតទេវតាយកឲ្យណាណីត្មងថ្មតែថាឥឡូវវាអត់ក៏វាអត់ចឹងទៅបើថាបើក្រៃលោក្រោយទៀតណាញោមណាវាសម្បូរ
កុំ500ណាលោកចាស់ដាក់មកខាង1000ហ្មងហ្នឹងហើយប៉ុន្តែណាស់មិនសូវឃើញទេទេវតាប្រុសនោះអត់សូវបានទៅអីមិនទេដូចទៅនៅរក់ច្រើនពេកមិនដឹងយ៉ាងម៉េចខ្ញុំទៅតែយាយតែយាយទៅម្ដង2000 3000 5000ទៅអស់មកកណោតាមិនដឹងទៅណាសង្ស័យប្រែទៅមិនដឹងទេតែដូចមិញដូចខ្មោចដូចជាមួយទេវតាអញ្ចឹងសង្ស័យប្រពន្ធគេសិលប្រពន្ធគេទៀនប្រពន្ធគេស្ដាប់ធោប្តីវាឡាយតែផឹកអត់ទៅជាមួយគេប៉ុន្តែបើទៅមួយគ្រប់ហើយយើងញោមផុសតែទៅមួយគ្រប់ហើយយើង2000 4000ណាញោមណា4000ហើយបើទៅកើតប្រអិនទៀតប្រពន្ធ2កោតកន្លះនេះលយណាស់ញោមបើវាងាយសង្ស័យទៅមិនសូវបានទៅនោះណាញោមទៅច្រាទៅក្រោមអាគេទៅលើអស់អែទៅក្រោមនោះអញ្ចឹងមានលាបរិទេវបុត្រឆ្វេង500ស្ដាំ500នាងទេវផ្សោទាំងឡាយនឹងនាំគ្នាទៅបេះផ្កានៅសួនផ្កាឋានតាវតកនឹងនាងខ្លះឡើងទៅបេះលើដើមផ្កានាងខ្លះរើសផ្កាក្រងយកទៅថ្វាយព្រះស្វាមីមាលាបរិទេវបុត្រស្រាប់តែមាននាងម្នាក់អស់បុណ្យញោមបើបេះផ្កាអស់បុណ្យអស់នៅលើដើមផ្កានោះណាញោមតើអស់បុណ្យធ្លាក់ក្ដុកមកកើតមនុស្សនៅចិត្តក្រុងសាវត្ថីឯនេះណែទេវតាអត់មានខ្មោចធ្វើបុណ្យទេណាញោមអត់មានខ្មោចហែដុតទេទេវតាអត់មានសក់ស្កូវទេតើទេវតាអត់មានស្បែកជ្រួញទេតែដល់អស់បុណ្យគឺអស់បាត់ឈឹងទៅមកបាត់ហើយត្រូវមកបដិសន្ធិនៅឋានមនុស្សផ្លែតចឹងទៅមកចឹងនាងនឹងមកចាប់កំណើតចំស្រីម្នាក់នៅចិត្តក្រុងសាវត្ថីនឹងក្បែរវត្តចេតពុននឹងញោមតែពេលនាងនឹងប្រសូតមកចាំជាតិញោមតែចាំជាតិទន្ទិញជាប់ក្នុងចិត្តខ្លួនឯងថាអញប្រពន្ធមាលាបរិទេវបុត្រអញនេះជាទេពអប្សរទេវធីតាឥឡូវបុណ្យវិតិចត្រូវមកកើតមនុស្សចឹងមិនឲ្យប្រហែសទេមានកន្លែងធ្វើបុណ្យធ្វើដើម្បីទៅជួបប្តីអញវិញឃើញទេតាំងចិត្តអញ្ចឹងញាតិញោមចឹងដឹងក្តីឡើងចាប់ដើមធ្វើខ្លួនឯងជាអ្នកសម្បូរបុណ្យញោមស្ដាប់ធម៌ពិចារណាធម៌បដិបត្តិធម៌រហូតដល់ទៅនិមន្តភិក្ខុសង្ឃធ្វើសាលាទានសម្រាប់ប្រគេនលោកនិមន្តព្រះសង្ឃមក8អង្គ16ព្រះអង្គរាល់ថ្ងៃនឹងហើយឲ្យតែរាល់ពេលធ្វើបុណ្យសមអំណាចនៃបុណ្យនេះជូនអំណាចនៃបុណ្យនេះជួយបញ្ជូនខ្ញុំទៅជួបប្តីខ្ញុំវិញសមអញ្ចឹងឯងខ្ញុំក្រោយមកអាយុ16មានប្តីទៅខ្ញុំតើឡាមានប្តីអាប្តីទៅតែប្តីទៅអាប្រពន្ធធ្វើតែបុណ្យអញ្ចឹងទៅហើយប្តីគេអគេឬប្រពន្ធគេធ្វើបុណ្យតែសុំជួបប្តីទៀតគេអគេស្មាគេនោះតែប្តីមិនជាបើផើប្តីហេងសោយនោះខ្ញុំអើស្មានអញទៀតណា
សូមមកជួបប្តីអញទៀតសូមមកជួបប្តីខ្ញុំទៀតនេះស្មាគេស្រឡាញ់អើស្រឡាញ់តាមពិតគេថាប្តីគេនៅឲ្យលើឯណោះមេរាភរិទេវបុត្រឯណោះណាស់ញោមណោះហើយបើដឹងខ្មាស់គេងប់ហ្នឹងវិញណាញោមហ្នឹងអញ្ចឹងគាត់អត់ដឹងរឿងឯងប៉ុន្តែយើងដឹងឥឡូវហ្នឹងព្រោះកាលមុនប្តីហ្នឹងអត់ដឹងថាយើងត្រូវយកមកនិយាយដើមគាត់ទេអើតែបានព្រះទៅព្រះសំដែងបានចេះមកនិយាយដើមគាត់ហ្នឹងហើយបើនាងក៏ដឹងដែរបដិពោតិកាឈ្មោះគាត់នាងហ្នឹងឥឡូវនៅទេវតាតដែលញោមដល់ទៅពេលបានកូនប្រហែលជា3ទៅ4អញ្ចឹងអាយុប្រហែល50ចាស់ណាគាត់អាយុ50ធ្វើទានហើយរក្សាសិលហើយស្ដាប់ពធហើយពេលរសៀលអត់មានឈឺអីទេញាតិញោមស្អីក៏អត់ឈឺដែរកើតជំងឺតែមួយភ្លែតស្លាប់ភ្លាមអញ្ចឹងទៅតែឡាស្លាប់ទៅកើតនៅលើដើមផ្កានឹងវិញញោមហ្នឹងទៅលើដើមផ្កាវិញមើលខ្លួនឯងយះឯងទេវធីតាវិញហើយអញ្ចឹងប្រមូលនាងទៅបាត់អស់ហើយប្រមូលផ្កាចុះទៅលើដើមផ្កាយកបាច់ផ្កាហ្នឹងយកទៅក្រងថ្វាយព្រះស្វាមីមាលាភិរីទេវបុត្រតែឡើយទៅដល់មាលាភិរីទេវបុត្រសួរហីនាងឯងបាត់ទៅណាមកព្រឹកឯងទៅមកដល់ឡាសួរទៅណាបាត់មកព្រឹកនេះចាប់ដើមគិតឯងទៅមានប្តីហើយមានកូន3-4នាក់អាយុ50ហើយបានស្លាប់បែរជាមកដល់នេះស្វាមីសួរតឯងបាត់ទៅណាមកព្រឹកទៅមកអីក៏ទៅមនុស្សអាយុខ្លីម្លេះនោះប្រាប់ប្តីអញ្ចឹងញាតិប្រាប់ប្តីបានមេលាបរិទេបុតក៏ថាអូនាងទៅកើតមនុស្សទេអាយុ50បានស្លាប់ហើយបាត់មកព្រឹកហេចុះមនុស្សអាយុខ្លីម្លេះខ្លីហើយនៅប្រមាទទៀតណាមនុស្សអាយុខ្លីហើយនៅប្រមាទទៀតមេលេបរិទេបុតនឹងគេថាឲ្យមនុស្សថានឹងបប៉ះយើងរាល់ថ្ងៃនឹងដែរនឹងណាញោមអាយុខ្លីឯងប្រមាទណាយើងរាល់ថ្ងៃនឹងប្រមាទនឹងបានតែបដោយធ្វើប្រហែសណាបណ្ដែតបណ្ដោយចោលភ្លេចគិតទេញោមអានឹងគេថាប្រមាទទេវតាថាពាក្យនេះវាសំយើងគួរគិតយើងមិនអត់ដឹងគាត់ថាទេប៉ុន្តែដឹងពីព្រះព្រះហ្នឹងព្រះអង្គសំដែងយើងដឹងអូទេវតាថាឯងមនុស្សអាយុខ្លីហើយមែនញោមមួយយប់មួយថ្ងៃឋានតាវតឹងវាស្មើ100ឆ្នាំឋានមនុស្សតែលានាងមកបាត់មកព្រឹកហ្នឹងគឺវាល្មមហ៎50ឆ្នាំហ្នឹងនោះហើយញោមខ្លះមើលអាយុបានតែ70ហ្នឹងស្វាអីហ្នឹងវែងអត់ទាន់បានមួយយប់មួយថ្ងៃគេផងហ្នឹងណាតើហើយខ្លះលេខ55ហ្នឹងអត់ទាន់ចេះសំសិលផងសំសិលលេខនេះអូវាមិនដែរសិលហ្នឹងបានហោះទេវ៉ៃខ្ជិលនៅលក់ដូរនេះដាច់ចង់សិលស្អីទៅខ្ជិល55ហ្នឹងសូត្រធម៌ក៏អត់ចេះញោមបានកុំយាយមែនអ្នកស្រុកនេះតាមមើលមុខចេះធមកណោហូបមុខរឿងជូជូអញ្ចឹងចេះធច្រើនណាអូបើតាមមុខប៉ែមប៉ែមអត់សូវចេះទេតែរឿងជូជូកញ្ញៅអញ្ចឹងបាច់ទេចេះធសម្បើមណាបើ50 55 60ទាំងមិនមែនមិនចេះតែធទេអត់ទាំងចេះនិយាយជាមួយលោកទៀតជួបរាល់ថ្ងៃញោមតាមទូរស័ព្ទតែមកមុនទេសនា
តាមស្រួលហ្នឹងតែគុណអាត្មាថ្វាយអង្គមដាក់លោកអីចឹងទៅមកអាត្មាមកអាត្មានេះក៏ទៅវិញថាមិនអីតើខ្ញុំកណាដាក់គាត់ចឹងទៅវាកំបោបច្រាស់ចកៃគ្នាណាយំតើពេលខ្លះសួរអាយុប្រមាណ62ហើយ62លេងនិយាយសារអាត្មាទេសំដែរប្រទេសកាន់ពុទ្ធសាសនារដ្ឋធម្មនុញ្ញចាយ៉ាងច្បាស់ត្រង់មាត្រា43ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋវាសំសំរដ្ឋទាំងអស់ពលរដ្ឋទាំងអស់ចេះពុំសំណា62ចេះនិយាយអាត្មាដាក់លោកញោមមែនទេញោមណោះពេលប៉ិននិយាយក៏និយាយស្រុកគេស្រុកយើងមែនទេស្រុកយើងសើអ្នកចេះតើនេះអាត្មានិយាយពីរឿងពេលខ្លះភ្លេចណាស់ស្មានតែខ្លួនឯងអាយុវែងណាស់ដឹងអី50ទៅបានដល់មកព្រឹកឋានមនុស្សទៅបានព្រៀបជាមួយគេអត់ស្មើផងហើយបដោយរហូតញោម40 50ហ្នឹងបដោយរហូតដល់គិតតែស្មានតែខ្លួនឯងទៅស្លាប់តាមពូជមិនដឹងញោមពួកខ្លះខ្លំនិយាយពូជកណា95បានស្លាប់ទៅ52មិនងាយងាប់95នោះណាចឹងប្រញាប់ស្អីប្រញាប់សិលស្អីជិះចាំប៉ែតជាងក៏វាមហោះណាម៉ា95នោះបានស្លាប់កាលមុនស្លាប់តាមពូជឥឡូវអត់ទេស្លាប់តាមផ្លូវបើកាលមុនស្លាប់តាមពូជណាឥឡូវស្លាប់តាមខ្នល់ពូជអាយុប្រមាណក៏ដោយតាកុងតឺណឺបុកគាត់គ្មាននៅទេទៅពូជអី95ក៏ដោយតាបុក18ងប់13ហ្នឹងមែនទេញោមណោះចឹងមិនមែនកុំសង្ឃឹមតាមពូជទេជីវិតអត់ទៀងទេតើជីវិតនេះមិនទៀងទេមួយថ្ងៃសុបាយមួយថ្ងៃកើតទុកមួយថ្ងៃសុខមួយថ្ងៃទុកមួយថ្ងៃក្អាក់ក្អាយមួយថ្ងៃពេបស្បែកដូចកង្កែបកោជន់ក៏មានដែរមួយថ្ងៃបានលុយមួយថ្ងៃវិនាសលុយមួយថ្ងៃមុំមួនមួយថ្ងៃធូរមួយថ្ងៃត្រុតត្រោមមួយថ្ងៃចង់ដាច់ខ្យល់ម្ដងម្ដងជីវិតហ្នឹងគឺវាអញ្ចឹងទ្រព្យសម្បត្តិមានហោហៀយ៉ាងណាក៏ដោយក៏មិនបានយកទៅជាស្អីដែរបើមិនបានយកទៅជំនួយជួយដល់មច្ចរីក៏ឲ្យមកយកខ្ញុំដែរអត់មានទេញាតិញោមអញ្ចឹងបានទេវតាថាអាយុខ្លីឲ្យប្រមាថទៀតនោះវាសំគេថាមែនប្រមាថមែនបដោយមែនប្រហែសមែនបើ50ឆ្នាំទៅហើយរត់ចេះធរណាមួយសោតកំដរមាត់អត់បាន50ឆ្នាំទៅហើយសោតធរខ្លួនឯងសោតអត់ចេញ50ឆ្នាំទៅហើយចេះធរអីក៏មិនចេះហើយកាន់ពុទ្ធសាសនាខ្មាស់គេខ្មាស់ទេវតាខ្ញុំបាទអាត្មាអត់ខ្មាស់ទេទេវតាតថាថាឲ្យវិញបើប៉ណ្ណៃញោមខ្មាស់ទេវតាអាត្មាអត់ទេអត់ខ្មាស់ទេញោមទេវតាឯងក្រាន់មកបួសដល់អាត្មាដែរបើទេវតាឯងក្រាន់មិនមែនទៅកើតទេវតាទេមកបួសដល់អាត្មាដែរបើមិនក្រាន់ទៅថាឲ្យថាឲ្យវិញប៉ណ្ណៃញោមបើគេថាឲ្យអត់អីតបទេណៃញោមណាមានអីតបទេមុខនេះនោះគេថាឲ្យសមហ្មងហ្នឹងព្រោះអីព្រោះយើងវាអាយុខ្លីមែនកាលមុន80 90វានៅរស់ច្រើនហើយឥឡូវតើច្រើនធ្វើអីញោមម៉ាយតា60 70នឹងវេទនីចង់រស់ហើយនោះមានខ្លះបន់ទៅមិនទាន់ដល់អាយុបោះងាប់ឆាប់ឆាប់ទៅលោកអាយលោកឲ្យទៅងាប់ងាប់ឲ្យលោកងាប់ឯនោះ
បើពេលខ្លះគាត់យ៉ាប់ពេកញោមគាត់យ៉ាប់ពេកគាត់មើលដូចមិនតំណងងប់ឲ្យឆាប់ឆាប់ទៅលោកអើយលោកងប់លោកឯនោះមិនមែនងប់គាត់ងប់លោកឯនោះហ្នឹងហើយវាដូចប្របាក់នៅពេកមែនទេញោមដល់ចឹងមិនមែនស្រួលទេណាយងខណ្ឌណាយងបញ្ញខណ្ឌមិនមែនស្រួលទេណាមែនមែនមែនស្រួលទេយងខណ្ឌណាចឹងបានទេវតាគេអត់មានខ្វល់ទេបើគេមិនខ្វល់ទេគេមិនត្រេកអរជាមួយមនុស្សទេហើយមនុស្សនេះស្អុយទៅកាន់ទេវតា100យោជន៍ស្អុយណាស់តើសម័យនោះមនុស្សទេវតាគេអាសាចុះមកដោយសារមានព្រះអ្នកដែលសម្បូរដោយគុណមានព្រះអរហន្តមានអ្នកត្រួតត្រងដោយសេចក្តីល្អទេវតាគេអាសាចុះមកជួយថែតើមនុស្សខ្លះក៏គេមានសិលគេមានគុណធម៌គេបម្រើមាតាបិតាគេគោរពចាស់ប្រតិចាគេអប់រំខ្លួនដោយមេត្តាទេវតាស្រឡាញ់ស្អុយស្អុយទៅបានក៏អប់គុណធម៌ឃើញទេយោហើយឥឡូវគេមិនមកបកាយជាងទេវតាផងលេងមកពេលខ្លះមកចំទេវតាខ្លះគ្នាស្លុតមកចំមនុស្សភ្នែកក្រហមនឹងចង់កាយជាងយក្សទៅទៀតលេងមកខ្នល់ដើរម្នាក់ឯងយោពេលទេវតាមិនហ៊ានមរត់មែនទេញោមដល់បើខ្លះដើរមកខ្នល់ម្នាក់ឯងអត់មានមនុស្សសោះដើរដើរសើចតើដើរនិយាយល្អឯងនឹងរឿងស្អីហើយទេវតាមើលទៅដូចអត់សូវទុកចិត្តមកអត់មកណាញោមខ្លាចណាណាមកអត់គុណធម៌ច្រើនពេកមែនទេញោមអត់ពេកចឹងគេមិនសូវមកទេព្រោះគេមិនខ្វល់ព្រោះអីព្រោះមកអំពីមនុស្សព្រោះអត់គុណធម៌ហើយសមក្លិនវាស្អុយ100យោជទៅទៀតគុណធម៌អត់មានទៀតលែងមកសត្វចៃបន់ទេវតាអើយជួយខ្ញុំផងឲ្យកូនចៅរស់ស៊ីមានយកសពកាលណាទៅប្រាប់បន្ទុយលេខមកបំបាច់រស់ស៊ីអីទេចាក់3លេខក៏បានដែរវាបានច្រើនហើយទេវតាណាប្រាប់មកគេមកផងមែនទេញោមណោះចឹងទៅពេលខ្លះណាយើងវាសំគេថាឲ្យនោះវាមិនខុសទេអាយុខ្លីហើយប្រមាទទៀតឃើញទេញាតិយោចឹងឥឡូវកុំឲ្យទេវតាថាឲ្យខ្មាស់គេណាយោខ្មាស់គេអាយុខ្លីមែនប៉ុន្តែបរបោដោយគុណធម៌បើដូចអាត្មាលើកឡើងខាងដើមអញ្ចឹងខ្មោចនៅជាមួយទេវតាធ្វើម៉េចបើបានខ្មោចនៅជាមួយទៅហើយតាមតណើទៅប៉ុន្តែយើងធ្វើជាមនុស្សទេវតាទៅបាននោះស្គាល់តែពីបាបយើងគិតតែពីបុណ្យមកធ្វើម៉េចបាននិស័យយើងត្រូវខ្មោចនៅជាមួយទេវតាបានន័យថាប្រពន្ធល្អនៅជាមួយប្តីអាក្រក់មួយទៀតខ្មោចនៅជាមួយខ្មោចណែអានេះបានគេថាឆ្នាំងណាក្របហ្នឹងឯងយំបើតែប្តីផឹកស្រាអញលេងប៊ីតើឯងបើថាប្តីលេងប៊ីអញផឹកតែណែអានឹងបានត្រូវគ្នាអានឹងគេហៅខ្មោចនៅជាមួយខ្មោចចវោចវាយៈសង្វតតិញោមខ្មោចនៅជាមួយខ្មោចហើយកាលណានៅជាមួយខ្មោចត្រូវហើយថ្ងៃក្រោយនៅជាមួយគ្នាបានទៀតដែរផឹកផឹកស្មើគ្នាលបែងលេងលេងស្មើគ្នាបើប្តីស្រឡាប់មាន់ឯនេះស្រឡាប់ត្រីឃើញទេហើយដល់បើប្តីលួចឯនេះចាប់ផ្ដើមលួចភ្នែកអញ្ជីងដែរតើអាហ្នឹងត្រូវគ្នាទៅមកហើយកាលណាត្រូវគ្នាអញ្ចឹងស្រួលទេហួសនៅជាមួយគ្នាក៏ស្រួលដែរថ្ងៃក្រោយជួបគ្នាទៀតប៉ុន្តែជួបរបៀបខ្មោចនៅជាមួយខ្មោចនឹងទៀត
វាអត់ជួបរបៀបទេវតានៅជាមួយទេវតាណាញោមដោយអាត្មាលើកឡើងថាសមៈសទ្ធាសទ្ធាអត់មានស្មើគ្នាសមៈសីលាសិលអត់មានស្មើគ្នាសមៈចាគាការលះធ្វើទានអត់ស្មើគ្នាហើយសមៈបញ្ញាបញ្ញាក៏អត់ស្មើគ្នាហើយបើអត់ស្មើគ្នាទេកុំសង្ឃឹមជួបគ្នាសោះចេះជួបជាមួយតែណាជួបជាមួយបុគ្គលណាកំពុងតែមានសទ្ធាស្មើខ្លួនណោះជួបជាមួយបុគ្គលណាដែលមានសិលស្មើខ្លួនណោះជួបជាមួយបុគ្គលណាដែលមានចាគាហើយនឹងបញ្ញាស្មើខ្លួនឥឡូវជួបទៀតអ្នកនឹងនៅណាក៏ដោយនៅបៃលិនក៏ដោយបាត់ត្បូងក៏ដោយរតនគិរីក៏ដោយបើនៅនឹងនៅអាមេរិកក៏ដោយប៉ិនតែត្រូវទៅហោអ្នកនឹងឲ្យឃើញព្រោះអ្នកនឹងមានសទ្ធាស្មើខ្ញុំឥឡូវគេហៅគូរបស់គេហើយឯងនេះនៅជាមួយគ្នាថ្ងៃក្រោយប្រៃប្រពន្ធជាក្រោយប្រៃប្រពន្ធទៀតដេកចាំឲ្យតាម៉ាក់ខ្លោចទៅជាមួយទេវតាចាំមកជួបចុះណាញោមណាហើយមិនបាច់ភ័យទេមិនបាច់ទេហើយធ្វើបន់កាលណាសងកុំឲ្យជួបអាមួយនឹងទៀតមិនបាច់មិនបាច់បន់ទេវាគង់អត់ទេឲ្យតែធ្វើតាមអាត្មានឹងទៅលឺអីញាតិញោមជឿទៅជឿប៉ាឡោទៅមិនភូតទេបាទអានឹងអញ្ចឹងណាបើកាលណាបុគ្គលបរិបូរដោយសទ្ធាគុណធម៌ហើយមិនបាច់ភ័យរឿងខ្មោចនៅជាមួយទេវតាទេប្រកបជាទេវតានៅជាមួយទេវតាហើយមែនទេញាតិញោមតែយើងមើលក្នុងសង្គមក្រុមគ្រួសារមួយតកូនមួយតកូនមួយពូជមួយពូជមួយគ្រួសារមួយគ្រួសាររស់នៅអត់សូវដូចគ្នាទេញាតិញោមមើលរាប់រយរាប់ម៉ឺនរាប់សែនគ្រួសារមកប្រទេសតែការរស់នៅជាមួយគ្នាអត់ដូចគ្នាទេបាយហូបឆ្នាំងដូចគ្នាអង្គរដូចគ្នាម្ហូបចង់ខចង់ស្លោអំជូរចង់ឆាដូចគ្នាចាយលុយបានដូចគ្នាតែការរស់នៅអត់ដូចគ្នាទេក៏អត់ដូចគ្នាទេមែនមែនយោខ្លះគ្រួសារនេះសុខនិយាយប្តីប្រពន្ធគេស្ដាប់មើលទៅគួរឲ្យស្រឡាញ់គ្រួសារនោះស្ដាប់ទៅបែរមកគ្រួសារឯងវិញដូចឆ្កែហើយឆ្មាញោមយល់ទេដូចឆ្កែហើយឆ្មាយល់ទេវាមិនសូវត្រូវគ្នាទេមែនទេញោមណាហ្នឹងបាច់អាថ្មបច្ចៈនេះបើថាដូចចឹងខ្ញុំយល់ព្រោះអ្នកនៅកបីត្រាំនេះមិនមែនទៅខ្សោយណាសអ្នកចេះមែនទេញោមណាអាហ្នឹងកបីត្រាំបើត្រាំកបីវិញដល់កបើហ្នឹងព្រមកបីត្រាំទេបើត្រាំកបីដូចអាត្រាំស្អីសញ្ញាខ្លា11នោះបានខ្លាំងហ្នឹងអានេះព្រមកបីត្រាំទេបើថាត្រឹមត្រាំកបីគ្រប់ហើយយើងខ្លាំងជាងមុនទៅទៀតបាទអញ្ចឹងបានស្មើលើកឡើងចំណុចត្រង់នេះពេលយើងមើលគ្រួសារញាតិញោមគេនិយាយពីស្រួលមកចប់ហើយគ្រួសារហ្នឹងមិនមានឯណាណាទេដូចល្មមក្រមិនក្រមមានមិនមានល្មមកូនគេបានមកប្រកបដោយធម៌និយាយគ្នាស្ដាប់ហើយស្ដាប់ហើយទៅរៀនសូត្រទៅធ្វើការដូចសំម៉ែឪគេដូចសុបាយចិត្តចុះឯងមានកូនគេដែរមិនក៏មិនដូចគេគេនេះញាតិញោមកូនមានដែរធ្វើការរៀនដូចគ្នាមិនក៏មិនដូចគេហើយបើក្រជាងគេទៅទៅអត់ទេហើយបើថាវាស្មើគេក៏វាដូចជាស្មើដែរចុះមិនវាមិនដូចគេកូនអញមានម៉ូតូកូនគេមានម៉ូតូដែរតាចុះមិនកូនគេវាមិនខូចកូនអញខូចម្លេះឃើញទេ
ប្តីអញនិយាយប្តីគេមិនបំដូចគ្នាប្តីគេហូស្រួលនិយាយគ្នាមិនប្តីឯងឲ្យតែស្វាំងគិតតែវាយគ្នាបោកតាចានចោលបោកបាទូរទោះបើអញ្ចឹងវាទៅទាត់ជ្រូកដល់ត្រង់ទៅវាឆ្លុះអីជាមួយវាជ្រូកហ្នឹងវាអត់ដែរចេះតមាត់ជាមួយវាសោះទៅទាត់ជ្រូកវិញនោះហើយជ្រូកវាដឹងអត់តែម្ចាស់វាស្វាំងអត់សូវលោកយំទេវាខ្លាចមកទាត់វាទៀតបាទវាអត់ដូចគ្រួសារអ្នកនោះមិនក៏គ្រួសារអ្នកនេះក៏យ៉ាប់ម្លេះឃើញទេញោមញោមជឿអញ្ចឹងដែរត្រង់ចំណុចនេះបើញាតញោមជឿឲ្យពិចារណាអញ្ចឹងគួរគួរឲ្យមានសេចក្តីល្អសម្រាប់ខ្លួនឯងទៅបើគ្រួសារមិនព្រមក៏ដោយយើងនឹងធ្វើល្អសម្រាប់ខ្លួនឯងទៅបើប្តីមិនកើតប្រពន្ធនឹងកើតបើថាប្រពន្ធមិនកើតប្តីនឹងកើតទៅហើយបើថាកើតទាំងពីរអបដោយមែនអទៅទឹងទៀតអបដោយណាយងណាព្រោះអីព្រោះកើតទាំងពីរកើតទាំងពីរល្អទាំងពីរគ្រួសារនឹងគឺសមោសមាតភិទាំងពីរតែតែបើមិនអញ្ចឹងទេគ្មានភាពរីកចម្រើនគ្មានភាពស្រស់បោះគ្មានភាពសុភមង្គលទេញាតញោមមើលឆ្លោះតែគ្នាមានប្រាប់សម្បត្តិតិចតួចទាស់គ្នាខ្ទេចខ្ទីអស់ហើយបើមិនអញ្ចឹងអត់មានតិចតួចឈឺឲ្យគេអស់ទៀតរត់អសល់លុយឲ្យបានមើលលុយបានមួយអាទិត្យអត់បានលុយកាន់ពេញដៃមកស្ទុះអស់ទៀតអានោះឯងដែលអាត្មាលើកឡើងថាពេលខ្លះគឺទេវតានៅជាមួយខ្មោចពេលខ្លះខ្មោចនៅជាមួយទេវតាអញ្ចឹងត្រូវការទេវតានៅជាមួយទេវតាវិញមករឿងយើងវិញញាតញោមព្រះមោគ្គលានណាដែលនន្តោបណន្តនិករេកនឹងលោកថាលោកម្ចាស់អ្នកបួសលោកម្ចាស់មិនគួរមានតោស័កចឹងទេហេតុអីបានលោកម្ចាស់មកធ្វើបាបខ្ញុំកណាព្រះមោគ្គលានថាអាត្មាមិនធ្វើបាបទេរាល់រិទ្ធដែលអាត្មាសំដែងគឺចង់ឲ្យស្ដេចនាគនឹងឯងធ្វើសេចក្តីល្អមានប្រពុតប្រធោប្រសង្ឃជាសរណៈប៉ណ្ណឹងដាក់ថ្មងបន្តិចប៉ណ្ណឹងមិនដាក់អស់ហើយណាញោមតើអ្នកឃើញតែចាំមើលបើព្រះមោគ្គលាននឹងប្រកែមែនឲ្យនិមិត្តខ្លួនទៅតូចចូលតាមមាត់បានចូលតាមក្លុកកលិតក្នុងនេះបានកន្លែងណាក៏បានឲ្យតែចូលតាមមាត់ផ្លាត់ទៅពីស៊ីលោកណាខ្ទេចព្រះមោគ្គលាននិមិត្តទៅតូចមែនញោមចូលក្នុងរន្ធជាស្ដាំចេញមកឆ្វេងចូលអាឆ្វេងចេញមកស្ដាំចូលរន្ធចំោះមួយចេញមួយជូនមួយចេញមួយណាន់តបណ្ណនីកាតែចាំមើលតែចូលតាមមាត់ស៊ីខ្ទេចព្រះមោគ្គលានដឹងចិត្តដឹងចិត្តស្ដេចនេះនឹងតែចង់ស៊ីលោកពេលដែលលោកចូលក្នុងមាត់លោកក៏ចូលមែនមិនតែពីមានតាន់ណាចូលមកដល់កលាតធ្លាយក្នុងពោះហើយណារត់ទៅរត់មកចេញពីនេះចូលពោះវៀនចេញពោះវៀនចូលពោះធំពោះតូចណេះមានសេចក្តីຕົកលំបាកវេទនាអញ្ចឹងបានវល់លោកឲ្យលោកចេញមកវិញបាននិមិត្តធ្វើជាមេនុបកំសត់ម្នាក់ចូលទៅរកព្រះមោគ្គលានបើពិតលោកម្ចាស់ខ្ញុំកណាសុំអភ័យទោសខ្ញុំកណាមិនដឹងមិនយល់លោកម្ចាស់មានរិទ្ធសម្បើមអស្ចារខ្លាំងក្រៃខ្ញុំកណាសុំដល់លោកម្ចាស់ជាសរណៈផងបាននេះជាទីពឹងផងព្រះមោគ្គលានតាអាត្មាមែនទេ
បើចង់បានទីពឹងចូលទៅសំណាក់ព្រះសាស្តាអាត្មាទៅក៏នាំទៅកាន់សំណាក់ព្រះពុទ្ធជាអង្គម្ចាស់ទៅញោមបានយកព្រះពុទ្ធពធព្រះសង្ឃជាសារណៈអំពីសំណាក់ព្រះសម្មាសម្ពុទ្ធទៅឃើញទេក្រោយមកនោះបានព្រះអង្គត្រឡប់ពីតាវតាំងមកវិញចូលមកកាន់វត្តចេតពនអនាថបិត្រនឹងជួបព្រះអង្គក៏សួរដំណើរដំណងសាច់រឿងព្រះអង្គសម្ដែងរឿងនឹងឲ្យស្ដាប់ចឹងទៅចឹងបានក្នុងកាលនោះអនាថបិត្រជ្រះថ្លាណាញាតិញោមណាជ្រះថ្លានិមន្តភិក្ខុសង្ឃចំនួន500ព្រះអង្គទៅឆាន់ក្នុងថ្ងៃនោះអស់7យប់7ថ្ងៃធ្វើណាញាតិញោមធ្វើសេចក្តីល្អដែលដឹងដល់ព្រះមោគ្គល្លានយកជំនះអំពីនន្តោបណ្ណតនិករេចឹងក្នុងពេលវេលាឱកាសនោះនន្តោបណ្ណតនិករេក៏ដល់នៅព្រះពុទ្ធពធព្រះសង្ឃជាសារណៈរឹងណាញាតិញោមខ្លាំងប៉ុណ្ណាក្រោយមកពេលពិចារណាដឹងទីបប៉ុណ្ណោះវិញបាទมันបានសម្បើមទេយើងដូចគ្នាអស់ចាប៉ុណ្ណាដែលដឹងនូវគុណតម្លៃរបស់ព្រះពុទ្ធពធព្រះសង្ឃយើងត្រូវដាក់លំអោនចិត្តរបស់យើងស្វែងរកសេចក្តីល្អដូចគ្នាអញ្ចឹងដែរសូមអនុមោទនាចប់ហើយប៉ុណ្្នឹងចប់បាទការសំដែងពធទេសនាដំណើរសាច់រឿងក្នុងពុទ្ធជ័យមង្គលគាថាទី7សំកាលវេលានឹងចប់មុននឹងចប់សូមសំណាក់ខន្តីអភ័យទោសចំពោះប្រគុណម្ចាស់ក៏ដូចជាញាតិញោមអ្នកស្ដាប់ធម៌ទាំងអស់អង្គនិងអ្នកត្រៃលោមានការខុសឆ្គងចំណុចណាមួយមិនសមរម្យសូមលើកបុណ្យកុសលឧទ្ទិសជូនលោកតាហ៊ីងទឹកដែលលះលោកនេះគ្រប់3ឆ្នាំសូមអនុមោទនានៅបុណ្យដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនសូមលើកបុណ្យកុសលប្រគេនប្រគុណម្ចាស់ជូនញាតិញោមទាំងអស់ដែលបានស្ដាប់ព្រះធម៌នៅទីនេះនឹងទាំងតាមវត្ថុព្រមទាំងអ៊ីនធឺណិតសូមបានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធម៌ទេសនាសម្ដែងក្នុងព្រះពុទ្ធជ័យមង្គលគាថាទី7សន្មតថាចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង